ខ្ញុំគាត់តែចង់និយាយថាការបណ្ដេញចេញរបស់ក្រសួងមហាផ្ទៃដូចជាពីសំណាក់រដ្ឋាភិបាលឬក៏អឺខាងតំណាងឲ្យរដ្ឋាភិបាលដែលតែងតែលើកមតិឡើងពីថាឥឡូវគឺជាបុគ្គលម្នាក់ដែលកដល់ការរៀបរៀងនៃការអភិវឌ្ឍរបស់រដ្ឋាភិបាលជាពិសេសគឺតំបន់អឺវាវាវាស្ទឹងអរ៉ៃនេះឯងវាគ្រាន់តែជារូបភាពមួយក្នុងការដែលថាជាលេសស្ថាបានឬក៏ជាវិធីសាស្ត្រមួយរបស់រដ្ឋាភិបាលក្នុងការបញ្ចប់រាល់អ្នកទាំងឡាយណាដែលធ្វើឲ្យប៉ះពាល់ដល់ដំណើរការបំផ្លាញបំផ្លិចបំផ្លាញធនធានធម្មជាតិជាពិសេសព្រៃឈើតែពួកគេកំពុងតែមានដំណើរការយ៉ាងរលូនហើយជោគជ័យមកដល់សប្តាហ៍ថ្ងៃនេះអញ្ចឹងចំណុចកន្លែងនេះដែលមានលោកកន្លែងសប្តាហ៍ថ្ងៃដែលអ្នកសកម្មបន្ទាប់ពី Global Witness មកនេះពីពេញ Global Witness បរាជ័យមួយបរាជ័យ Global Witness ជោគជ័យក្នុងការលើកឡើងអំពីអ្នកបំផ្លាញធនធានធម្មជាតិប៉ុន្តែបន្តមកទៀតគេមានលោកអាលិចពីអ្នកទប់ស្កាត់នៅតំបន់អារ៉ៃអញ្ចឹងគឺបុគ្គលទី2ក្នុងចំណោមជនជនបរទេសអញ្ចឹងអីដែលរដ្ឋាភិបាលជាពិសេសមានខាងក្រសួងមហាផ្ទៃគឺកម្ចាត់ពួកគាត់ទេក៏ដូចជាការឈានទៅរកកម្ចាត់អ្នកណាដែលលូកដៃប៉ះពាល់ក្នុងដំណើរការនៃការបំផ្លាញធនធានឬក៏គេថាអឺគេប្រវាញ់យកទៅប្រយោជន៍ពីព្រៃឈើទាំងអស់ទី2ជាការមិនមិនការមិនគ្រប់គ្រងនេះបានន័យថាអឺជាការមិនគ្រប់គ្រងឲ្យបរទេសរូបណាដែលរារាំងដល់ការអនុវត្តក្រោមរូបភាពបំផ្លិចបំផ្លាញព្រៃឈើទី3គឺរដ្ឋាភិបាលកំពុងតែចង់បញ្ជាក់ថាទោះជាមិនមានបរទេសទាំងអស់នោះឬក្រុមអង្គការសង្គមស៊ីវិលណាដែលចង់ការពារព្រៃឈើក៏ពួកគាត់អាចការពារបានដែរដោយគាត់បានសន្យាមកហើយយើងដូចបើការពារព្រៃឈើបាននេះគាត់កាត់កគាត់អញ្ចឹងពាក្យទាំងអស់ហ្នឹងតែគាត់មិនចង់ឲ្យមានអ្នកណាមកលូកកិច្ចការងាររបស់គាត់ក្នុងការការពារព្រៃឈើពីព្រោះបានគាត់បានដាក់ខសន្យាហ្នឹងអញ្ចឹងបើយើងទៅការពារប្រៀបដូចជាយើងទៅកាត់សម្បត្តិនៃការការពារព្រៃឈើរបស់គាត់ប្រៀបដូចជាយើងកំពុងមើលងាយសមត្ថភាពគាត់អញ្ចឹងត្រង់ហ្នឹងដែលគាត់មិនចង់ឲ្យអ្នកណាមើលងាយសមត្ថភាពគាត់ក្នុងការការពារព្រៃឈើធនធានក៏ដូចជាធនធានធម្មជាតិស្រុកខ្មែរអញ្ចឹងអីដែលជាមូលហេតុគាត់បន្ទែញដល់ចេញដើម្បីកុំឲ្យកាត់មុខកាត់មាត់ទេហើយក៏ជាការមួយចំណុចមួយចុងក្រោយទៀតគេហៅថាគាត់មិនចង់បង្ហាញពីភាពប្រមាថរបស់គាត់ទៅដល់ជនបរទេសថាគាត់នេះជាមនុស្សអសមត្ថភាពក្នុងការការពារធនធានធម្មជាតិ។